មិនធម្មតាទេអេមបាប៉េទើបតែចូលរួមរ៉េអាល់ម៉ាឌ្រីតឥឡូវនេះក្លាយជាម្ចាស់ក្លឹបអាជីពដោយចាយលុយផ្ទាល់ខ្លួនទិញភាគហ៊ុនធំនៅក្លឹបបាល់ទាត់មួយក្នុងលីកបារាំងលោកជើជិងក្លប់ចេញមុខបញ្ជាក់អំពីអនាគតរបស់ខ្លួននិងការភ្ជាប់ទៅនឹងការងារជាគ្រូបង្គោលជម្រើសជាតិអង់គ្លេសខ្សែការពារថ្មី Man U Lenny Yoro ប្រើឈើច្រត់និងពាក់ទ្រនាប់ការពារជើងសង្ស័យរបស់ U អាតឡេតិកូម៉ាឌ្រីតកំពុងចរចាទិញខ្សែបម្រើជម្រើសជាតិអង់គ្លេស Gallagher ពី Chelsea West Ham កំពុងចរចាទិញខ្សែប្រយុទ្ធអាល្លឺម៉ង់ Füllkrug ពី Dortmund Crystal Palace ទិញកីឡាករម្នាក់ទៀតមកជំនួស Olise ក្តីស្រមៃត្រឡប់ទៅលេងឲ្យក្លឹបដើមរបស់ Di Maria នៅ Argentina ជួបបញ្ហាដោយសារការគំរាមធ្វើឃាតគូប្រកួតវគ្គ8ក្រុមចុងក្រោយបាល់ទាត់បរោះអូឡ িম ពិក2024បាទសូមជម្រាបសួរស្វាគមន៍មកកាន់វីដេអូខ្លីខ្លឹមមករឿងដំបូងពាក់ព័ន្ធទៅនឹង Mbappe คล้ายជាម្ចាស់ក្លឹបបាល់ទាត់អាជីព Mbappe ទើបតែទៅចូលរួមក្លឹបយកអេស្ប៉ាញ Real Madrid ប៉ុន្តែឥឡូវនេះខ្សែប្រយុទ្ធបារាំងវ័យ25ឆ្នាំคล้ายជាម្ចាស់ក្លឹបបាល់ទាត់អាជីពមួយដោយគេបានចាយលុយប្រមាណ15លានអឺរ៉ូឬក៏ 12.6 លានផោនវិនិយោគទិញក្លឹបបាល់ទាត់កង់នៃលីក2បារាំង Mbappe មានក្រុមហ៊ុនផ្ទាល់ខ្លួនមួយឈ្មោះ Interconnected Ventures ហើយឥឡូវនេះតាមរយៈក្រុមហ៊ុន Interconnected Venture របស់ Mbappe គេបានទិញភាគហ៊ុនធំនៅក្លឹបកង់ដែលកំពុងលេងនៅក្នុងលីក2បារាំងក្លឹបកង់នេះក៏ធ្លាប់លេងនៅលីកអងដែរប៉ុន្តែគេបានធ្លាក់ចេញពីលីកកំពូលបារាំងក្នុងឆ្នាំ2019ក្លឹបកង់រដូវកាលមុនបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ6ក្នុងលីក2បារាំងហើយពួកគេនឹងចាប់ផ្ដើមរដូវកាលថ្មីនៅថ្ងៃទី17សីហា2024ដោយត្រូវប្រកួតទល់នឹងក្រុម Paris FC ការប្រកួតនេះគឺធ្វើឡើងមួយថ្ងៃមុនការប្រកួតរដូវកាលថ្មីរបស់ Real Madrid ដែលត្រូវបើកឆាកទល់នឹង Real Mallorca ក្នុងក្របខ័ណ្ឌ La Liga ហើយ Mbappe អាចនឹងបង្ហាញខ្លួនជាលើកដំបូងសម្រាប់ Real ក្នុងការប្រកួតផ្លូវការនៅពេលនោះបន្ទាប់ពីចាក់ចេញពី PSG ទៅចូលរួមក្លឹបយកអេស្ប៉ាញដោយគ្មានតម្លៃផ្ទេរពាក់ព័ន្ធទៅនឹងលោកជើជិងក្លប់វិញដោយសារតែមានការភ្ជាប់ទៅនឹងការងារជាច្រើនជាពិសេសនៅក្នុងទួនាទីជាគ្រូបង្គោលជំនឿចិត្តអង់គ្លេសដែលកំពុងទំនេរពុំទាន់មានគ្រូបង្គោលថ្មីក្រោយការចាក់ចេញរបស់លោក Gareth Southgate លោកជើជិងក្លប់បាននិយាយថាលោកមិនមកចូលកាន់តំណែងជាគ្រូបង្គោលជំនឿចិត្តអង់គ្លេសទេប្រសិនបើលោកចូលមកកាន់តំណែងជាគ្រូបង្គោលជំនឿចិត្តអង់គ្លេសនៅពេលនេះគឺខុសសម្ដីពីអ្វីដែលលោកបានអះអាងពេលចាក់ចេញពី Liverpool ធ្វើឲ្យលោកបាក់មុខមិនខានទេពេលប្រកាសចាក់ចេញពី Liverpool លោក Klopp បានប្រកាសថាគាត់មានអារម្មណ៍ថាអស់ធម៌ពលរលីងពីខ្លួនហើយគាត់ត្រូវការពេលសម្រាកដូច្នេះទួនាទីជាគ្រូបង្គោលជម្រើសជាតិអង់គ្លេសមិនមែនជាករណីលើកលែងទេលោកនៅតែបន្តសម្រាកដោយនឹងមិនទាន់ទទួលការងារជាគ្រូបង្វឹកនៅក្លឹបណាឬក៏ជម្រើសជាតិណាទេប្រហែលជា2-3ខែទៅមុខទៀតទើបលោកអាចពិចារណាឡើងវិញហើយលោក Klopp បានបញ្ជាក់បន្តទៀតថាគាត់មិនទាន់បោះបង់ចោលទួលនីតិជាគ្រូបង្វឹកបាល់ទាត់ទេមានន័យថាគាត់មិនទាន់ចូលនិវត្តន៍ទេគាត់នឹងត្រឡប់មកវិញនៅពេលវេលាសមស្របមកដល់ចំណែកខ្សែការពារកណ្ដាលបារាំងវ័យ18ឆ្នាំយូរ៉ូដែលបានរងរបួសក្នុងការប្រកួតប្រេស៊ីសិនរបស់ Man U ទល់នឹង Arsenal កាលពីថ្ងៃអាទិត្យថ្មីៗនេះត្រូវបានប្រទះឃើញប្រើឈើច្រត់នឹងប្រើទ្រនាប់ជើងជំនួយការពារទប់ជើងរបស់គេដែលការនេះត្រូវបានគេសង្ស័យថាយូរ៉ូទំនងជារបួសយូរទើបប្រើឧបករណ៍ជំនួយជួយទប់ខ្លួនទប់ជើងបែបនេះលោកអេរីកតេនហាក់អ្នកចាត់ការមែនយូមិនទាន់និយាយជាសាធារណៈអំពីស្ថានភាពរបួសរបស់យូរ៉ូនៅឡើយទេចំណែកខ្សែបម្រើកណ្ដាលជម្រើសជាតិអង់គ្លេស Conor Gallagher របស់ Chelsea កំពុងមានក្លឹបជាច្រើនចង់បានក្រៅពី Spurs និង West Ham ដែលចាប់អារម្មណ៍ចង់បានខ្សែបម្រើកណ្ដាលអង់គ្លេសរូបនេះឥឡូវនេះក្លឹប
អាតឡេទីកូម៉ាឌ្រីតក៏កំពុងចរចាជាមួយឆែលស៊ីដែរដើម្បីទិញខ្សែបម្រើវ័យ24ឆ្នាំរូបនេះដែលកំពុងនៅលំហែកាយនៅឡើយក្រោយចប់ភារៈជាមួយជម្រើសជាតិអង់គ្លេសក្នុងព្រឹត្តិការណ៍យូរ៉ូ2024 Gallagher មិនទាន់ឈានដល់ការព្រមព្រៀងលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយ Atletico Madrid នៅឡើយទេ Chelsea បើកចំហលក់ Conor Gallagher ដែលនៅសល់កិច្ចសន្យាតែមួយឆ្នាំទៀតប៉ុណ្ណោះជាមួយក្លឹប Gallagher នេះដុះដាលចេញពីថ្នាលរបស់ Chelsea ហើយក៏បានចូលរួមថ្នាល Chelsea តាំងពីអាយុ6ឆ្នាំម្លេះ Chelsea ក៏ចង់បន្តកិច្ចសន្យាថ្មីជាមួយ Gallagher ដែរប៉ុន្តែក្នុងករណីបើចរចាគ្នាមិនត្រូវ Chelsea ក៏បើកចំហក្នុងការលក់ដូចគ្នាហើយស្របពេល Chelsea ក៏ចង់បានខ្សែប្រយុទ្ធវ័យក្មេងរបស់ Atletico Madrid ម្នាក់ដែរគឺកីឡាករ Samu Omorodin នេះកំពុងលេងឲ្យអុយ23អេស្ប៉ាញក្នុងព្រឹត្តិការណ៍ Paris Olympic ហើយ Chelsea បានដាក់សំណើទៅ Atletico Madrid ម្ដងហើយតែបានបរាជ័យចំណែកខ្សែប្រយុទ្ធជម្រើសជាតិអាល្លឺម៉ង់ Full Crook ដែលរកបាន2គ្រាប់ក្នុងព្រឹត្តិការណ៍ Euro 2024ឥឡូវនេះក្លឹបអង់គ្លេស West Ham United កំពុងចរចាជាមួយ Dortmund ដើម្បីតាមទិញខ្សែប្រយុទ្ធវ័យ31ឆ្នាំរូបនេះកីឡាកររូបនេះរកបាន16គ្រាប់ពីការចូលលេង46លើកសម្រាប់ Dortmund រដូវកាល 2023-24 បន្ទាប់ពីផ្ទេរមកពីក្លឹប Werder Bremen ក្នុងតម្លៃ 12.6 លានផោននិងបានរួមចំណែកជួយ Dortmund ឡើងដល់វគ្គប្រាជ្ញព្រាត់ UEFA Champions League ដែល Dortmund បានចាញ់ Real Madrid នៅក្នុងវគ្គដណ្ដើមពាន West Ham នៅក្នុងរដូវក្តៅ2024នេះចាយលុយគួរសមដែរហើយបាននាំចូលកីឡាករមួយចំនួនរួចទៅហើយដូចជាទិញប្រធានក្រុម Wolf McKillman តម្លៃ40លានផោនទិញអ្នកចាំទី West Fotheringham និងខ្សែប្រយុទ្ធស្លាបវ័យក្មេងប្រេស៊ីលដែលមានទេពកោសល្យ Luis Guillame ហើយពួកគេក៏ចាប់អារម្មណ៍ខ្សែការពារស្លាបស្ដាំ Aaron Wan-Bissaka របស់ Man U ផងដែរ West Ham ពេលនេះកំពុងបង្វឹកដោយអ្នកចាត់ការ Julen Lopetegui ចំណែក Crystal Palace បន្ទាប់ពីលក់ខ្សែប្រយុទ្ធស្លាបបារាំងវ័យក្មេង Michael Olise ទៅឲ្យ Bayern Munich បានតម្លៃ50លានផោនឥឡូវនេះ Crystal Palace ចិត្តឈានដល់ការបំពេញបានការនាំយកខ្សែប្រយុទ្ធស្លាប Senegal Ismaila Sarr ពី Marseille ក្នុងតម្លៃប្រមាណ 12.5 លានផោន Ismaila Sarr វ័យ26ឆ្នាំត្រូវបានរំពឹងថានឹងចុះកិច្ចសន្យា5ឆ្នាំជាមួយ Crystal Palace កីឡាកររូបនេះទើបតែទៅចូលរួម Marseille ក្នុងរដូវក្តៅមុនប៉ុណ្ណោះដោយផ្ទេរពី Club Watford របស់អង់គ្លេសក្នុងតម្លៃមួយដែលមិនត្រូវបានបង្ហាញអ៊ីស្ម៉ៃឡាសាខ្សែប្រយុទ្ធស្លាប់សេនីហ្គាល់ក៏បានលេងឲ្យសេនីហ្គាល់64លើករកបាន13គ្រាប់និងបានឈ្នះពាន Africa Cup of Nations ក្នុងឆ្នាំ2021និងបានបង្ហាញខ្លួនក្នុងព្រឹត្តិការណ៍ FIFA World Cup 2ព្រឹត្តិការណ៍ថែមទៀតផង Crystal Palace គិតមកទល់ពេលនេះបាននាំចូលកីឡាករមួយចំនួនរួចហើយដែរដូចជាខ្សែបម្រើប្រយុទ្ធជប៉ុន Daichi Kamada ផ្ទេរមកពី Lazio ដោយគ្មានតម្លៃផ្ទេរនិងកីឡាករជម្រើសជាតិម៉ារ៉ុក Chadi Riyad ផ្ទេរមកពីក្លឹប Real Betis ក្នុងតម្លៃ14លានផោនរីឯខ្សែប្រយុទ្ធស្លាបដ៏ឆ្នើមអាសង់ទីនអេងហែលឌីម៉ារីដែលទើបតែបានឈ្នះជើងឯកកូប៉ាអេមេរិកាជាមួយអាសង់ទីនសាជាថ្មីក្នុងឆ្នាំ2024នេះនឹងបានចាក់ចេញពីប្រទេសកំណើតអាសង់ទីនមកប្រកបអាជីពនៅទ្វីបអឺរ៉ុប17ឆ្នាំរួចមកហើយគឺតាំងពី2007មកទល់នឹង2024នេះគេចង់ទៅចូលរួមក្លឹបដើមរបស់គេនៅក្នុងប្រទេសកំណើតអាសង់ទីនវិញគឺក្លឹបរ៉ូសារីយ៉ូសេនត្រលក៏ប៉ុន្តែឥឡូវនេះក្តីសម័យក្នុងការត្រឡប់ទៅក្លឹបដើមនៅក្នុងប្រទេសកំណើតអាសង់ទីនគឺកំពុងមានបញ្ហាដោយសារតែមានការគំរាមធ្វើឃាតសាច់ញាតិគ្រួសាររបស់គេមិនដឹងថាមូលហេតុយ៉ាងម៉េចខ្លះទេតែឌីម៉ារីបាននិយាយនៅក្នុងកិច្ចសម្ភាសជាមួយទូរទស្សន៍អាសង់ទីនមួយថាមានការគំរាមសម្លាប់ចំពោះការត្រឡប់ទៅចូលរួមក្លឹបដើមរ៉ូសារីយ៉ូសេនត្រលនេះឌីម៉ារីបានលេងឲ្យរ៉ូសារីយ៉ូសេនត្រលពីឆ្នាំ2005ដល់2007រួចហើយផ្លាស់មកអឺរ៉ុបដោយចូលរួម Benfica របស់ Portugal
លេងឲ្យ Benfica បាន3ឆ្នាំគេបានផ្លាស់ទៅចូលរួមក្លឹបយីអេស្ប៉ាញ Real Madrid ក្នុងឆ្នាំ2010នៅ Real Madrid បាន4រដូវកាលគេផ្ទេរមកអង់គ្លេសចូលរួម Manchester United ក្នុងតម្លៃអតិថិកកម្មអង់គ្លេសកាលនោះគឺ 59.7 លានផោនក្នុងឆ្នាំ2014ហើយនៅជាមួយ Man U បានតែ1ឆ្នាំទេបន្ទាប់មកគេក៏ទៅចូលរួម PSG លេងឲ្យ PSG នៅបារាំង7ឆ្នាំគេក៏បានទៅអ៊ីតាលីលេងឲ្យ Juventus ហើយបន្ទាប់មកគេបានត្រឡប់ទៅ Benfica សាជាថ្មីក្នុងឆ្នាំ2023ឥឡូវបន្តពីលេងឲ្យ Benfica បានមួយរដូវកាលគេចាក់ចេញពី Benfica ហើយហើយចង់ត្រឡប់ទៅ Rosario Central វិញប៉ុន្តែឥឡូវនេះក្តីសម័យក្នុងការត្រឡប់ទៅក្លឹបដើមនៅប្រទេសកំណើតអាសង់ទីន Rosario Central ហ្នឹងកំពុងមានបញ្ហាដោយសារតែការគម្រាមធ្វើឃាតលើរូបគេនិងសាច់ញាតិរបស់គេនៅអាសង់ទីនបាទដោយឡែកការប្រកួតប៉ារីអូឡាំពិកសម្រាប់វិញ្ញាសាបាល់ទាត់បរោះរកឃើញ8ក្រុមចុងក្រោយហើយដែលនឹងប្រកួតនៅថ្ងៃទី2ខែសីហា2024ខាងនោះអាស៊ីយើងបានឡើងមួយដែរគឺជប៉ុនឡើងប៉ះអេស្ប៉ាញម៉ារ៉ុកប៉ះអាមេរិកអេស៊ីបប៉ះប៉ារ៉ាហ្គាយបារាំងប៉ះអាសង់ទីនបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ FAFA 138សាកសួរព័ត៌មានបន្ថែមតាម Telegram ខាងក្រោម